បាទជំរាបសួរបងប្អូនសិស្សានុសិស្សថ្នាក់ទី12ទាំងអស់គ្នាបាទលោកគ្រូឈ្មោះជាវិចិត្រជាគ្រូបង្រៀនមុខវិជ្ជាគណិតវិទ្យាមកពីវិទ្យាល័យព្រះស៊ីសុវត្ថិនៅក្នុងកម្មវិធីសាលារៀនចំនួនថ្មីបាទថ្ងៃនេះលោកគ្រូបានលើកយកនៅវិញ្ញាសាត្រៀមជំនួយស្មារតីពិសេសបាទនេះជាផ្នែកទី3ហើយនៅក្នុងវិញ្ញាសាត្រៀមទី1របស់យើងបាទលើទៅមើលជាមួយលោកគ្រូទាំងអស់គ្នាផ្នែកបន្តណាបាទអញ្ចឹងនៅក្នុងរមាំងទី6លោកគ្រូបន្តពីផ្នែកមុនពីលំហាត់ Victor ឥឡូវយើងមើលទៅលើលំហាត់កោណនឹកវិញម្ដងជានៅក្នុងកោណនឹកនេះលោកគ្រូបានដកលំហាត់អ៊ីប៉ាបូលមួយបាទជាទម្រង់លំហាត់ coordinate ដែលគេឲ្យជាទម្រង់ coordinate កំពូលនិងសមីការ asymptotic ណាជាទម្រង់មួយបែបដែលមានលក្ខណៈពិបាកដែរចឹងបងប្អូនអាចពិនិត្យមើលជាមួយលោកគ្រូទាំងអស់គ្នាប៉ុន្តែមុននឹងចូលក្នុងការដោះស្រាយលោកគ្រូសូមរំលឹកពីទម្រង់នៅក្នុងសមីការអ៊ីប៉ាបូលជាយើងនឹងថាអ៊ីប៉ាបូលរបស់យើងមាន2រាងស្តង់ដាសំខាន់រាងស្តង់ដាទី1អ៊ីប៉ាបូលដែលមានអតុទិន្យដេកទម្រង់សមីការស្តង់ដាវាគឺ x ដក h លើក g ការ៉េលើ a ការ៉េដក y ដក k លើក g ការ៉េលើ b ការ៉េស្មើ1ណាបាទស្តង់ដាទី2គឺ y ដក k លើក g ការ៉េនៅលើ a ការ៉េដក x ដក h លើក g ការ៉េលើ b ការ៉េអញ្ចឹង a ការ៉េនៅទីតាំងទី1 fix ជាប់ជានិច្ចចំពោះអ៊ីប៉ាបូលកំណត់សម្គាល់ណាបាទហើយធ្វើម៉េចលោកគ្រូដឹងថាអតុទិន្យដេកជាលក្ខណៈកំណត់សម្គាល់ទេគឺបងប្អូនទាំងអស់គ្នាអាចមើលទៅលើ A អាចនាំគេប្រែប្រួលហើយនាំឲ្យយើងដឹងអតុទិន្យដេកទៀតអញ្ចឹងយើងមើល x នៅលើ A អញ្ចឹងបើ x នៅលើ A x យើងដឹងថាជាអដេកអញ្ចឹងអតុទិន្យយើងប្រកាសគឺអដេកដូចគ្នាចំពោះ case ស្តង់ដាទី2 y នៅលើ Aចឹងអ y ជាអឈរចឹងអតុទិន្យយើងជាអឈរណាបាទចឹងអាចកំណត់សម្គាល់ case ទី1រីឯតម្លៃប្រែប្រួលក៏អាចពិនិត្យមើលទៅលើតម្លៃ a ដូចគ្នាចឹងបើអីនៅលើ a តម្លៃនោះគឺប្រែប្រួលចឹងដោយសារ h លើ a ចឹងតម្លៃប្រែប្រួលលើ h បាទការលើ a ផ្នែកទី2គឺតម្លៃប្រែប្រួលលើការចឹងអាចកំណត់សម្គាល់បានasymptotic ក៏ដូចគ្នាមានបងប្អូនក៏អាសាច្រឡំវាដែរជាងទម្រង់ asymptotic របស់យើងក៏អាចប្រឌិតមើលទៅលើលក្ខខណ្ឌយើងមើល x នៅលើអីណាបាទព្រោះដោយសារ asymptotic វាត្រូវរាងរបស់វាគឺ ax បូក b ឬក៏យើងទៅសេចូលទម្រង់របស់យើងគឺ x ដក h បូក k ប៉ុន្តែត្រូវវាមាន2 case ដែលយើងច្រឡំគឺ a លើ b និង b លើ a បើធ្វើម៉េចកុំឲ្យច្រឡំអា case 2ហ្នឹងណាបាទចេះដើម្បីកុំឲ្យច្រឡំយើងមើលកន្លែងនេះ x នៅលើ a អញ្ចឹងប្រកាសថា a នៅក្រោម b នៅលើ x នៅលើ a ណាបាទ x លើ a នេះក៏ដូចគ្នា x នៅលើ b អញ្ចឹងប្រកាសថា b នៅក្រោមបាទអញ្ចឹង x លើ b អញ្ចឹងបានបូកដក a លើ b x ដក h បូក k នេះបូកដក b លើ a x ដក h បូក k ណាយើងអាចធ្វើការកំណត់ចំណាំងាយក្នុងការដោះស្រាយដូចនៅក្នុងលំហាត់របស់យើងនេះគេឲ្យករណីកំពូល coordinate កំពូលនិង asymptotic អញ្ចឹងតលតែយើងវិភាគឲ្យចេញរាងស្តង់ដារបស់ អ៊ីប៉ាបូលសិនតើវាចូលរាងស្តង់ដាមួយណាតែយើងវិភាគករណីនឹងអត់ចេញទេយើងកំណត់ទម្រង់ស្តង់ដានៃអ៊ីប៉ាបូលហើយសង់អ៊ីប៉ាបូលក៏អត់បានដែរណាបាទអញ្ចឹងតើយើងស្គាល់រាងស្តង់ដាពីរនឹងឲ្យច្បាស់យើងអាចធ្វើការកំណត់បានណាបាទในការដោះស្រាយលំហាត់របស់យើងអញ្ចឹងនៅកន្លែងនេះដោយសារសមត្ថកម្មរបស់យើងគេប្រាប់ coordinate កំពូល v អងនិង v យើងមើលថាដោយសារកំពូលទាំងពីរហ្នឹងវាមាន axis ដូចគ្នាអញ្ចឹងវាប្រែប្រួលនៅលើ coordinate អញ្ចឹងលោកគ្រូទាញឲ្យបានទម្រង់ស្តង់ដានៃ e ប៉ាបូលរបស់យើងគឺ y ដក k លើ g ការ៉េលើ a ការ៉េដក x ដក h លើ g ការ៉េលើ b ការ៉េស្មើ1ណាបាទជាសមីការ e ប៉ាបូលដែលមានអតុទិន្យជាអបាទឈរចឹង y លើ a ដោយសារ y ជាអឈរចឹងអតុទិន្យជាអឈរចឹងដោយសារ case កំពូលរបស់យើងគឺ v អង03អញ្ចឹងវាស្មើនឹង v អងនៅក្នុង case ករណី h ការបូក a ចឹងដោយសារការលើ
a មានន័យថាការប្រែប្រួលបូកថែមហើយសួរលោកគ្រូមិនបានលោកគ្រូយកបូកចឹងដោយសារវិជ្ជមានលោកគ្រូយកករណីបូកអវិជ្ជមានលោកគ្រូយកករណីដកណាបាទលោកគ្រូផ្ទឹមមើលផ្ទឹម coordinate abscissa ស្មើ abscissa ចឹងហាស់0 ordinate ការបូក3ស្មើនឹង3លោកគ្រូដាក់ទំនាក់ទំនងមួយប្រើករណីគំនុំមួយទៀតក៏ដូចគ្នាលោកគ្រូអាចធ្វើការកំណត់បាននៅទំនាក់ទំនងមួយទៀតគឺការដក a ស្មើដក3ណាបាទនៅកន្លែងនេះបងប្អូនក៏អាចប្រើ coordinate នៃចំណុចកណ្ដាលរវាងកំពូលទាំងពីរពោលគឺអាចរកផ្ចិតលឿនតែម្ដងណាបាទបើដោយសារលោកគ្រូប្រើ case កំពូលទាំងពីរចងជាប្រព័ន្ធទៅយើងអាចកំណត់តម្លៃបាន a លឿនអញ្ចឹងលោកគ្រូប្រើតាម case នេះតែម្ដងមកណាបាទជាងយើងចងជាប្រព័ន្ធរវាងទំនាក់ទំនង1និង2លោកគ្រូធ្វើការបូកបំបត្តិទៅយើងបាត់តម្លៃបាទ a ហើយអញ្ចឹងនៅសល់ 2k ស្មើ0ទាញបាន k ស្មើ0អញ្ចឹងបើ k 0យើងទាញបាន a ស្មើ3ណាបាទបន្ទាប់មកដោយសារសមត្ថកម្មយើងនៅសល់មួយទៀតនៅក្នុង case asymptote លោកគ្រូមាន y ស្មើនឹងបូកដក 3x អញ្ចឹងដោយសារទម្រង់របស់យើងគឺ y ដក k លើកជាការ៉េនៅលើ a ការ៉េដក x ដក h លើកជាការ៉េនៅលើ b ការ៉េអញ្ចឹងយើងបានថាបាទ x នៅលើ b ណាទម្រង់ asymptote របស់យើង x លើ b អញ្ចឹង b នៅក្រោមមានន័យថាលោកគ្រូទាញបានអីផងទាញបាន a នៅលើ b បូកដក a លើ b ស្មើទៅនឹងមែនស្មើនឹងបូកដក3បើដោយសារយើងគិតបូកដកអស់ទៅផ្ទឹមតករណីវិជ្ជមានមកចឹងបាន a លើ b ស្មើ3លោកគ្រូទាញរក b ស្មើជាមួយនឹង3លើ3មិនអញ្ចឹងព្រោះដោយសារតែ a របស់យើងស្មើ3ហើយនេះយើងបោះ b ទៅឆ្លាស់គ្នាទៅ3លើ3ចែកទៅបាន1អញ្ចឹងលោកគ្រូអាចកំណត់បាននៅទំនាក់ទំនងបាទ e ប៉ាបូលរបស់យើងគឺ y ការ៉េនៅលើ3ការ៉េដក x ការ៉េលើ1ការ៉េស្មើនឹង1ជាសមីការស្តង់ដារនៃ e ប៉ាបូល h របស់យើងបាទអញ្ចឹងនៅក្នុងផ្នែកសង់ e ប៉ាបូលនេះលោកគ្រូសង់យកតែម្ដងដោយសារ coordinate ផ្ចិតរបស់យើង00ហើយយើងដឹងករណីកំពូលហើយសមត្ថកម្មឲ្យ asymptote ក៏មានដែរនឹងតម្លៃ b អញ្ចឹងអាចសង់យកតែម្ដងជានៅក្នុងការសង់ក៏មានលក្ខណៈងាយស្រួលដែរជំហានដំបូងបងដៅ coordinate ផ្ចិតសិនវាស្ថិតនៅចំគល់តម្រុយតែម្ដង00បាទទី2យើងប្រឌិតមើលទៅលើករណីកំពូលទាំងពីរ v អងនិង v ដឺ v អង coordinate យើងគឺ03អញ្ចឹងនៅលើមួយទៀតគឺ0ដក3នឹងក្រោមបាទហើយផ្នែកកាត់ទទឹងផ្នែកអទទឹងរបស់យើងពិនិត្យមើលលើតម្លៃ b យើងគឺស្មើនឹង1ចឹងចេញពីផ្ចិតមក1ឯកតាកំពូលមក1ឯកតាបាទរួចយើងអាចធ្វើការភ្ជាប់នឹងគូសបានជារាងចតុកោណកែងបាទចុចទៅបានរាងចតុកោណកែងហ្នឹងណាបាទភ្ជាប់គ្នាក្រោយពីគូសដៅបានរាងចតុកោណកែងចំណុចប្រសពផ្នែកខាងចុងនៃចតុកោណកែងរបស់យើងគឺជាចំណុចកាត់របស់សមីការ asymptote trait ចឹងបាច់ឲ្យចំណុចឲ្យតារាងជំនួយផ្នែក asymptote ទេណាបាទអាចគូកាត់យកតែម្ដងពិតណាបាទជានេះកាត់បន្ទាត់1 asymptote trait 1 asymptote trait 2រួចយើងធ្វើការសង់រូបធម្មតាមកបាទកាត់តាមកម្ពូលរបស់យើងដែលយើងលួចដៅ v អង v ដឺចឹងកន្លែងហ្នឹងត្រូវដាក់ v អង v ដឺសម្គាល់ផងណាបាទប្រយ័ត្នគូសរូបបានអញ្ចឹងហើយលេងមកគូសកាត់កន្លែងកម្ពូលនៅឯនេះទាំងដែលកម្ពូលយើងនៅខាងលើសោះណាបាទចឹងកន្លែងហ្នឹងប្រយ័ត្នប្រយែងណាបាទជាការបញ្ញាស្មារតីបន្ថែមសម្រាប់បងប្អូនទាំងអស់គ្នាបាទនេះគឺជាលំហាត់បន្ថែមលំហាត់ e ប៉ាបូលហើយលោកគ្រូជឿថាបាទ3លំហាត់នេះអាចជួយពង្រឹងបន្ថែមសមត្ថភាពបងប្អូនទាំងអស់គ្នាសម្រាប់ការត្រៀមប្រឡងនាពេលខាងមុខណាបាទយើងពិនិត្យមើលទៅលើលំហាត់រម៉ាំងទី7ចុងក្រោយជាទម្រង់លំហាត់អនុគម exponential បាទលំហាត់នេះល្អមួយបាទដែលលោកគ្រូលើកឡើងចឹងគេឲ្យអនុគមរបស់យើងដែនកំណត់របស់វាកំណត់ចន្លោះពី0ទៅបូកអណន្តបាទអញ្ចឹងនេះ exponent ប៉ុន្តែគេឲ្យយើងសិក្សាតែពី0ទៅបូកអណន្តទេគេឲ្យដែនកំណត់មកស្រេច fx ស្មើ 2x បូក1លើ2គុណនឹង ex បូក1នៅលើ ex ដក1សំណួរទី1
គេមានអនុគមមានគេកំណត់តាំងអនុគមជំនួយ gene H មួយទៀតដែលកំណត់ដូចដែនកំណត់នៃអនុគម F ដែល gene H យើងស្មើនឹង 2e ស្វ័យគុណ 2h ដក 5e សេគុណ x បូក 2 ក៏គេឲ្យផ្ទៀងផ្ទាត់ថា gene H របស់យើងអាចដាក់បានជាផលគុណកតាហើយទី2គេឲ្យយើងសិក្សាសញ្ញារបស់ gene H ទៅតាមលក្ខខណ្ឌនៃ x ណាបាទចន្លោះពី0ទៅបូកអណ្ណផ្នែកបន្តទី2គេឲ្យបង្ហាញថា fx យើងអាចទៅសេបានជារៀងប៉ុណ្ណឹងនឹងកណនា limit ផ្នែកចុងដែនបង្ហាញ asymptote trade ខាងបូកអណ្ណហើយបញ្ជាក់ទីតាំងទៀតផ្នែកទី3គេឲ្យបញ្ជាក់ថា derivative មានសញ្ញាដូច gene H សញ្ញាពីដើមហ្នឹងហើយគេឲ្យសិក្សាថេរភាពរួចសង្ក្រាបណាបាទចឹងរៀងច្រើនដែរចំពោះលំហាត់អនុគមមួយនេះបាទជាលំហាត់ល្អមួយចឹងអាចពិនិត្យមើលជាមួយលោកគ្រូផ្នែកដំណោះស្រាយទាំងអស់គ្នាណាបាទអញ្ចឹងផ្នែកទី1យើងនឹងផ្ទៀងផ្ទាត់ថា gene H របស់យើងនឹងអាចដាក់បានជាផលគុណកតាអញ្ចឹងនៅផ្នែកនេះដើម្បីដាក់កន្សោម GH ជាផលគុណកតាលោកគ្រូយកប្រធានដើមមកបាទហើយនៅកន្លែងនេះលោកគ្រូឆ្នៃដក 5EX ហ្នឹងឆ្នៃទៅជាដក 4EX ដក EX ចឹងគោលគំនិតនៃការឆ្នៃហ្នឹងក៏ដូចផ្នែកអង់ទីក្រាលមុនដែរបងប្អូនគ្នាក៏អាចលួចយកសមត្ថកម្មរបស់យើងយកមកគុណពលាតមកអញ្ចឹងយើងឃើញតម្លៃដែលត្រូវថែមថយបើថាបើយើងគាំងមិនដឹងថាត្រូវថែមថយប្រមាណទាំងទៅឆ្នៃពលាតតួណាដែលត្រូវថែមណាបាទអញ្ចឹងកន្លែងនេះដក 5EX លោកគ្រូឆ្នៃទៅជាដក 4EX ដក EX រួចលោកគ្រូផ្ដុំ2តួខាងមុខលោកគ្រូចាប់ 2EX ជាកតាអញ្ចឹងនៅសល់ EX ដក 2តួទីខាងក្រោយក៏ដូចគ្នាដកនៅសល់ EX ដក 2រួចយើងអាចចាប់ EX ដក 2ជាកតាវានៅសល់ 2EX ដក 1ណាបាទពិតមែនចឹងមានន័យថា gene H យើងអាចដាក់ជាកតាបានណាបាទដូចអ្វីដែលប្រធានចង់បានផ្នែកខគេឲ្យយើងសិក្សាទៅតាមសិក្សាសញ្ញា gene H ទៅតាមតម្លៃ x ចឹងដោយសារយើងមាន gene H ជាទម្រង់ផលគុណកតានឹងហើយលោកគ្រូឲ្យ gene H ស្មើ0ពូគោលដៅនៃការសិក្សាសញ្ញាទាល់តែឲ្យស្មើ0រកឬសិនកន្លែងហ្នឹងណាបាទតិចថា derivative ចោះអត់ទេណាសិក្សាសញ្ញាអីមួយត្រូវឲ្យវាស្មើ0រកឬហើយគូតារាងសញ្ញាអញ្ចឹងកន្លែងនេះលោកក៏ឲ្យវាស្មើ0មក GH ស្មើ0មកអញ្ចឹងសមមូលបានកន្សោមនឹងស្មើ0អញ្ចឹងមានន័យថាផលគុណកតាទី1ស្មើ0ទី2ស្មើ0ដែរលួចលោកគ្រូសិក្សា case ករណីទី1បើសិនបើ 2EX ដក 1 ស្មើ0អញ្ចឹងយើងទូទាត់ទៅបាន 2EX ស្មើ1ចឹងទាញរកតម្លៃ x ស្មើ ln នៃ1លើ2 ln 1លើ2លោកគ្រូអាចទូទាត់បានដក ln 2ព្រោះយើងដឹងថាស្វ័យគុណ x ស្មើ a ទាញបាន x ស្មើ ln a បាទ ln a ចឹងដោយសារតែតម្លៃ x ដែលយើងរកឃើញនៅក្នុងករណីទី1ហ្នឹងវាអវិជ្ជមានហើយដោយសារដែនរបស់យើងសិក្សាពី0ទៅបូកកណ្ណអញ្ចឹងយើងអត់យកទេនៅក្នុង case ឬទី1ករណីទី2បើសិនបើសេគុណដក2ស្មើ0ចឹងគូទាញបាន EX ស្មើ2ចឹង EX ស្មើ2តាមរូបមន្តមិញយើងទាញបាន x ស្មើនឹង ln នៃ2បាទ ln នៃ2អញ្ចឹងដោយសារនៅក្នុង case exponential យើងមិនអាចមើលឬថាស្ដាំឬសញ្ញាដូច a ទេអញ្ចឹងលោកគ្រូត្រូវសិក្សាថែម2ករណីទៀតក្នុងលក្ខខណ្ឌដែលមានឬអញ្ចឹងករណីធំជាង0និងតូចជាង0អញ្ចឹងលោកគ្រូកំណត់បានទៅតាមលក្ខខណ្ឌ x តាមការដោះស្រាយវិសម័យការធម្មតាណាបាទរួចយើងអាចធ្វើការកំណត់បាននៅសញ្ញា gene H យើងសិក្សាពី0ទៅបូកកណ្ណឬរបស់ gene H យើងយកតែករណី ln នៃ2ទេដក ln 2អត់យកទេដោយសារក្រៅដែនណាបាទត្រង់ ln 2ធ្វើឲ្យ gene H ស្មើ0សញ្ញាខាងស្ដាំ x ធំជាង ln 2បាទស្វ័យគុណ x ដក2យើងធំជាង0ធំជាង0សញ្ញាបូកអញ្ចឹងបើតូចជាងករណីតូចជាង0សញ្ញាដកណាបាទអញ្ចឹងអាចកំណត់បាននៅតារាងសញ្ញារបស់ gene H ណាបាទរួចយើងអាចបញ្ជាក់សញ្ញារបស់ gene H តាមតារាងសញ្ញានឹងបានថាប្រសិនបើ gene H តូចជាង0នេះ gene H យើងតូចជាង0កាលណា x យកពី0ទៅ ln 2 gene H ធំជាង0កាលណា x យកពី ln 2ទៅបូកកណ្ណនឹង gene H ស្មើ0នៅក្នុងករណីដែល x ស្មើ ln នៃ2
ចឹងកន្លែងនេះលោកគ្រូកំណត់បានសញ្ញារបស់ gene X តាមលក្ខខណ្ឌ X ណាបាទចឹងយើងចង់បានណាទី2គេឲ្យយើងបង្ហាញថាចំពោះគ្រប់ x ជារបស់ពី0ទៅបូកកណ្ដ fx របស់យើងអាចទៅសេបានជារាង 2x បូក1លើ2បូក1លើ x ដក1បាទអញ្ចឹងនៅក្នុងករណីនេះលោកគ្រូលើកយកសមត្ថកម្មអនុគម fx មកប្រើអញ្ចឹង fx របស់យើងប៉ុណ្ណឹងលោកគ្រូនឹងស្រាយឲ្យចេញអ្វីដែលប្រធានចង់បានខាងលើហ្នឹងចឹងដើម្បីស្រាយបានលោកគ្រូឆ្នៃមកផ្នែកភាគយក x បូក1ឆ្នៃទៅជាដក1បូក2ដក1បូក2បានបូក1វិញរួចលោកគ្រូផ្ដាច់ជា2នៅក្នុងផ្នែកសន្និទាននេះមកលោកគ្រូផ្ដាច់ទៅបាន x ដក1លើ x ដក1 2នៅលើ x ដក1ចឹងដោយសារដូចគ្នាចែកគ្នាទៅបាន1ណាបាន1អានេះនៅដដែលលោកគ្រូគុណបញ្ចូលទៅណាគុណបញ្ចូល1លើ2ចូលទៅប៉ិតមែន2លើ2ក្រោមស្រួលអស់ចឹងយើងបានកន្សោមថ្មីមួយទៀតគឺ 2x បូក1លើ2បូក1នៅលើ x ដក1ប៉ិតមែនណាបាទប៉ិតមែនផ្នែក B គេឲ្យយើងគណនា limit ត្រង់ផ្នែក0បូកនិងបូកកណននៃអនុគម fx អញ្ចឹងនៅកន្លែងនេះដើម្បីងាយលោកគ្រូយកអនុគម fx ដែលបង្ហាញរួចហ្នឹងមកធ្វើការគណនាតែយើងយកអាដើមក៏បានដែរគ្រាន់តែវារៀងពិបាកនៅពេលដែលយើងសិក្សាករណីឆ្វេងស្ដាំណាបាទអញ្ចឹង0បូកនៅកន្លែងនេះលោកគ្រូជំនួស2ទៅអានេះបាន0ណាសម1លើ2បូក1លើ0បូកមិនលោកគ្រូដឹងថា0បូកព្រោះដោយសារនៅពេលដែល x ខិតជិត0បូក x ដក1បាទក៏ខិតជិត0បូកដែរវិជ្ជមានណាបាទអញ្ចឹងផ្នែកនេះទូទាត់ទៅបាន0បូកលេខលើ0បូកចេញបូកកណនបូកកណនបូក1លើ2ក៏នៅតែបូកកណនដែរបាទដូចគ្នាចំពោះករណីបូកកណនអញ្ចឹងនេះលេខលើអណន0ណាអណនភាគបែងលេខលើអណន0អញ្ចឹងសពបូកកណនបូកកន្លះក៏នៅតែបូកកណនណាបាទអញ្ចឹងយើងអាចធ្វើការកំណត់បានតម្លៃ limit ចុងដែនរបស់យើងហើយណាបាទផ្នែក C គេឲ្យបង្ហាញថាបន្ទាត់ D ដែលមានសមីការ y ស្មើ 2x បូក1លើ2ជាសមីការ asymptote trade នៃក្រាប C ខាងបូកកណនជាងយើងដឹងហើយដើម្បីឲ្យបន្ទាត់ asymptote trade នឹងជាសមីការ asymptote trade ខាងបូកកណនលុះត្រាតែបាទ limit នៃ x ខិតជិតបូកកណននៃ fx ដក yd នឹងស្មើ0មានថាបង្ហាញឲ្យឃើញថាផលដករវាងខ្សែកោងនិងបន្ទាត់ asymptote trade ហ្នឹងក្នុងលក្ខខណ្ឌដែល x ខិតជិតទៅរកបូកកណនស្មើ0จึงអាចទាញបានថាពិតណាចឹងជំហានដំបូងលោកគ្រូកណនាផលដក fx ដក yd សិនមកណាបាទចឹងយើងទូទាត់ទៅវានៅសល់1នៅលើ x ដក1ប៉ុន្តែដោយសារតែបាទកន្លែងនេះដោយសារតែយើងសង្កេតឃើញថានៅពេលដែលយើងកណនា limit x ខិតជិតបូកកណនទៅលេខនៅលើអណនគឺខិតជិតទៅរក0អញ្ចឹងមានន័យថាកន្លែងនេះលោកគ្រូអាចសន្និដ្ឋានបានថាវាពិតដូចអ្វីដែលយើងវិចារខាងលើណាបាទបងប្អូនក៏មិនបាច់វិចារខាងលើក៏បានដែរអាចកណនា limit ផលដកនឹងយកតែម្ដងហើយបង្ហាញឲ្យឃើញថាស្មើ0ទាញឆៅយកតែម្ដងតែបន្ទាត់ D y ស្មើ 2x បូក1លើ2ជាសមីការ asymptote trade នៃក្រាប C បានណាបាទនៅកន្លែងនេះបាទតោះឥឡូវយើងពិនិត្យមើលផ្នែកបន្ទាប់គឺបញ្ជាក់ទីតាំងនៃក្រាប C ធៀបនឹងបន្ទាត់ D អញ្ចឹងដើម្បីបញ្ជាក់ទីតាំង A1 ធៀបនឹង A1 យើងធ្វើការកណនាផលដករវាងក្រាប C ហ្នឹងជាមួយបន្ទាត់ហ្នឹងមកណាបន្ទាត់ D តូចមែនទេអញ្ចឹងយើងអាចធ្វើការទូទាត់ផលដកទៅវាចេញ1នៅលើ x ដក1ណាបាទចឹងនេះដោយសារលោកគ្រូប្រើ D ធំទាំងអស់ហើយអញ្ចឹងយើងអាចប្រើ D ធំតែម្ដងទៅដូចតែគ្នាគ្រាន់តែជាការតំណាងបន្ថែមណាបាទជានៅពេលដែលយើងដកទៅវានៅសល់1នៅលើ x ដក1សញ្ញាប្រែប្រួលយើងមើលក្នុងលក្ខខណ្ឌ x ជារបស់ពី0ទៅបូកកណនអញ្ចឹងកន្លែងនេះជា trick មួយបន្ថែមដែលគ្នាយើងត្រូវកំណត់សម្គាល់អញ្ចឹងបើ x យកពី0ទៅបូកកណនមានន័យថា x វិជ្ជមានលោកគ្រូបំពាក់ expose លើអង្គសងខាងចឹងបាន x ធំជាង សេគុណ0សេគុណ0ស្មើ1ចឹង x ធំជាង1លោកគ្រូបោះ1ទៅអង្គម្ខាងចឹងបាន x ដក1ធំជាង0
មានន័យថានៅក្នុងភាពបាញ់របស់យើងវិជ្ជមានចែកគ្នាទៅក៏វិជ្ជមានជាងយើងបានផលដករវាង fx fc ដក y d របស់យើងធំជាង0ជាងវិជ្ជមានគ្រប់ x ជារបស់ពី0ទៅបូកអាណន់ជាងកាលណាវិជ្ជមានមានន័យថាក្រាប c គឺស្ថិតនៅលើបន្ទាត់ d របស់យើងជានិច្ចគ្រប់ x ពី0ទៅបូកអាណន់ណាបាទស្ថិតនៅលើជានិច្ចបាទយើងមើលផ្នែកទី3គេឲ្យយើងបង្ហាញចំពោះគ្រប់ x ជារបស់ពី0ទៅបូកអាណន់យើងបាន derivative f'(x) និង g នៃ x មានសញ្ញាដូចគ្នាជានៅកន្លែងនេះដើម្បីងាយលោកយកអនុគមដែលបង្ហាញយកមកប្រើក្នុងការកណនា derivative បងប្អូនអាចយកអនុគមដើមក៏បានបាទបើកន្លែងនេះលោកប្រើអនុគមបង្ហាញមក derivative 2x ស្មើ2 1លើ2ចេញ0ហើយអានេះប្រើករណីចំនួនថេរនៅលើ u មក c លើ u បាន u' នៅលើ u ការ៉េបាទអញ្ចឹងនៅក្នុង case នេះយើងអាចធ្វើការកណនាឬក៏បងប្រើ Euler V ក៏បានដែរបើមែនតើយើងមានរូបមន្តបាទ c លើ v ឬក៏ c លើ u ក៏បានដែរយើងអាចកំណត់សម្គាល់នេះ1លើ u ដក u' លើ u ការ៉េជាងកណនាទៅវាចេញ x នៅលើ x ដក1លើក g ការ៉េបាទលើក g ការ៉េអញ្ចឹងយើងអាចធ្វើការតម្រូវភាគបែងលោកគ្រូតម្រូវភាគបែងវាមកចឹងបាន2កតា x ដក1លើក g ការ៉េដក x ហើយយើងធ្វើការពន្លាតទូទាត់វាទៀតណាបាទតាមករណី a ដក b លើក g ការ៉េក្រោយពីយើងពន្លាតទូទាត់ទៅយើងគុណទៅវាស្មើទៅនឹង 2e សេគុណ 2x ដក 5e សេគុណ x បូក2ដោយសារភាគយកហ្នឹងវាគឺជា g នៃ x ដែលយើងតាំងផ្នែកដំបូងផ្នែកទី1ណាបាទអញ្ចឹងលោកគ្រូបដូរអាហ្នឹងទៅជា g នៃ x នៅលើភាគបាញ់ x ដក1លើ g ការ៉េបាទជាងយើងបានទំនាក់ទំនង derivative របស់យើងស្មើប៉ុណ្ណឹងហើយដោយសារភាគបាញ់x ដក1មែនទេធំជាង0យើងដឹងថា x ដក1ក៏វិជ្ជមានដែរក្នុងលក្ខខណ្ឌ0ទៅបូកអាណន់ហើយលើក g ការ៉េនៅកន្លែងនេះមែនទេគួរតែលើក g ការ៉េថែមទៀតល្អប្រសើរណាបាទលើក g ការ៉េក៏វិជ្ជមានចឹងបើវិជ្ជមានមានន័យថា derivative របស់យើងនិង g នៃ x មានសញ្ញាដូចគ្នាឬក៏ derivative យកសញ្ញាតាម g នៃ x ឬក៏ f' នៃ x derivative ហ្នឹងមាននឹង g នៃ x មានសញ្ញាដូចគ្នាអត្ថន័យតែមួយឯនៅកន្លែងហ្នឹងណាបាទឥឡូវយើងពិនិត្យមើលទៅលើផ្នែក b វិញជាផ្នែកសិក្សាអថេរភាពនៃអនុគម f នៅលើចន្លោះ0ទៅបូកអាណន់បាទអញ្ចឹងនៅក្នុងលក្ខខណ្ឌនេះដើម្បីសិក្សាអថេរភាពចេញទាល់តែយើងសិក្សាសញ្ញា derivative ឲ្យចេញដែរយើងមាន derivative ហើយនៅលើដែនកំណត់របស់យើងស្មើ g នៃ x នៅលើប៉ុណ្ណឹងហើយយើងបានវិចារថា derivative និង g នៃ x មានសញ្ញាដូចគ្នាហើយយើងដឹងថាពីលំហាត់មុនសញ្ញា g នៃ x នេះយើងមានណាបាទយើងមានហើយពីផ្នែកមុនហើយលោកគ្រូលើកយកតារាងហ្នឹងមកដាក់ឡើងវិញបងប្អូនក៏អាចដូរកន្លែង g នៃ x នេះទៅជា f' នៃ x ក៏បានព្រោះសញ្ញាតែមួយជាងយើងអាចប្រើតារាងសញ្ញា g នៃ x ទាញសញ្ញារបស់ f' នៃ x បានជាងយើងមើលថា derivative របស់យើងតូចជាង0ចន្លោះពី0ទៅលិន2ធំជាង0ចន្លោះពីលិន2ទៅបូកកាណនហើយស្មើ0បដូរសញ្ញាពីដកទៅបូកអនុគមយើងមានអបបរមាត្រង់ x ស្មើលិន2ដែល f នៃលិន2យើងជំនួសចូលទៅក្នុងទំនាក់ទំនងអនុគមដើមមកទូទាត់ទៅប្រហែលទៅនឹង 2.9 ណាបាទ 2.9 ហើយកន្លែងនេះលោកគ្រូជឿជាក់តន់ណាបញ្ជាក់កន្លែងសញ្ញានេះគឺយើងយកតាមសញ្ញារបស់ g នៃ x អញ្ចឹងគ្រាន់តែបដូរ g នៃ x ទៅជា f' នៃ x មកអញ្ចឹងអាចកំណត់បានណាបាទហើយលោកគ្រូភ្ជាប់ជាមួយនឹងតម្លៃបរិមាណនៅក្នុងនឹងតែម្ដងណាបាទក្រោយពីកំណត់បាននៅសញ្ញារបស់ derivative លោកគ្រូភ្ជាប់មកតារាងជួរដេកទៀតជាទិសដៅអថេរភាពនៃអនុគមយើងកំណត់បាននៅតារាងអថេរភាពហើយយើងដឹងថា f លិន2របស់យើងប្រហែល 2.9 ដោយសារយើងយកលិន2ប្រហែល 0.7 អញ្ចឹងទូទាត់ទៅបានប្រហែល 2.9 ណាបាទជាតារាងអថេរភាពអញ្ចឹងយើងអាចធ្វើការកំណត់រាងរបស់ graph យើងបានហើយយើងដឹងហើយថាតារាងអថេរភាពបែបណា graph របស់យើងរាងបែបហ្នឹងចឹងវាចេញពី0បូកមកចុះមកដល់អបបរមា 2.9 ហើយឡើងទៅបូកកាណនណាបាទចឹងអាចទុទារាង
របស់ graph យើងបាទឥឡូវចាំតិចទៀតទៅមើលផ្នែក graph ជាមួយលោកគ្រូណាបាទនេះឥឡូវយើងមកដល់លំមបើកន្លែងនេះលោកគ្រូឲ្យ asymptote trade របស់យើងមួយមកជាតារាងជំនួយហើយនៅក្នុងការ Google Graph យើងអាចពិនិត្យមើលទៅលើលក្ខខណ្ឌ asymptote មុនគេមកចឹង asymptote ឈរយើងត្រង់ x ស្មើ0វាស្ថិតនៅលើ ordinate តែម្ដងនឹង asymptote trade យើងអាចគូឲ្យហើយបាទតាម2ចំណុចដែលយើងឲ្យបាទ2ចំណុចដែលយើងឲ្យអញ្ចឹងពួនឲ្យឆ្លាស់គ្នាមកឲ្យជាទម្រង់កន្លែងនេះលោកគ្រូឲ្យឆ្លាស់គ្នាជាទម្រង់ពភាគដោយសារយើងងាយក្នុងការទូទាត់លេខណាបាទហើយយើងពិនិត្យមើលទៅលើតម្លៃបរិមា x ស្មើ 0.7 y ប្រហែល 2.9 អញ្ចឹងតម្លៃអបបរិមា graph យើងនៅខាងលើនេះណាបាទដូចគ្នាលោកគ្រូអាចកណនាតម្លៃជំនួយបន្ថែមត្រង់ x 2 y យើងប្រហែល 4.65 នៅខាងលើមាន graph យើងកាត់ទៅនឹងដែរណាបាទអញ្ចឹងយើងអាចមើលរៀង graph របស់យើងដោយសារវាចុះពីបូកពី0ផ្នែកខាងស្ដាំអញ្ចឹងវាចេញពី0ខាងស្ដាំត្រង់ asymptote ឈរពី0ខាងស្ដាំមករត់មករបចុះតម្លៃបរិមាហើយរត់ឡើងទៅបូក anon វិញណាបាទរត់ឡើងទៅបូក anon វិញអញ្ចឹងតាមតារាងអធិរភាពយើងអាចកំណត់បានបាទរៀងរបស់ graph របស់យើងហើយលោកគ្រូជឿថាបងប្អូនអាចធ្វើការកំណត់តាន់ជាមួយលោកគ្រូបាននៅកន្លែងនេះណាបាទឥឡូវយើងចូលមកផ្នែកលំហាត់បន្ថែមហើយជាលំហាត់ជ្រើសរើសពិសេសមួយដែលលោកគ្រូដាក់ជាជំនួយសម្រាប់បងប្អូនទាំងអស់គ្នាអាចធ្វើការពង្រឹងបន្ថែមនៅលំហាត់ទាំងនេះណាបាទជាងនេះលំហាត់បន្ថែមទី1បាទលំហាត់បន្ថែមផ្នែកទី2ជាលំហាត់សិក្សាទីតាំងធៀបបាទអនុគម expose ជាមួយនឹង parabol ណាបាទនឹងផ្នែកលំហាត់បន្ថែមអនុគមទី3បាទលំហាត់នេះក៏ល្អដែរបងប្អូនអាចធ្វើការសាកល្បងធ្វើនឹងពង្រឹងបន្ថែមបាទហើយយើងបានមកដល់ផ្នែកបញ្ចប់នៃវិញ្ញាសាត្រៀមទី1របស់យើងហើយលោកគ្រូសូមអរគុណបងប្អូនសម្រាប់ការចំណាយពេលទស្សនានៅវីដេអូមួយនេះលោកគ្រូជឿជាក់ថាបងប្អូនអរគ្នានឹងទទួលបានជោគជ័យនៅក្នុងការប្រឡងនាថ្ងៃខាងមុខបាទសូមអរគុណ